សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកានវីដេអូថ្មីរបស់ខ្ញុំបាទថ្ងៃនេះដែរគឺខ្ញុំមានកੁੰលឹះថ្មីមួយទាក់ទងទៅនឹងកម្មវិធី Word គឺរបៀបដាក់លេខបញ្ជីតទៅគ្នាបាទរបៀបដាក់លេខបញ្ជីតទៅគ្នាទាក់ទងទៅនឹងការដាក់លេខបញ្ជីគឺមានតម្រងដោយតែខ្ញុំបានបង្ហាញនេះគឺអ្នកទាំងអស់គ្នាចេះពីរបៀបដាក់គឺងាយស្រួលក្នុងការធ្វើលេខបញ្ជី បាទឃើញនេះនៅក្នុងតម្រងដែលខ្ញុំមានស្រាប់នេះគឺអ្នកទាំងអស់គ្នាអាចពិនិត្យមើលគឺមានដើមបន្តថហើយនិងចុបបន្តហើយមានលេខរៀង1 2តាមបែបនេះយើងចង់បាទដើម្បីធ្វើបែបនេះបានគឺខ្ញុំនឹងលុបគម្រូដែលខ្ញុំមានស្រាប់នេះសិនដើម្បីធ្វើបង្ហាញអ្នកទាំងអស់គ្នាបាទដើម្បីធ្វើបានគឺអ្នកទាំងអស់គ្នា ចូលត្រង់តម្លែង paragraph ប៉ានិត្រង់តម្លែង paragraph មួយនេះគឺជាចំណុចតូចមួយដែលយើងត្រូវដាក់នៅក្នុងនេះហើយក្នុង paragraph នេះដែរគឺវាមានចំណុចច្រើនក៏ប៉ុន្តែចំណុចដែលយើងប្រើប្រាស់គឺត្រង់កន្លែងនេះគឺកន្លែង multi levels list អ្នកទាំងអស់គ្នាស િલે កលើវាឃើញហើយចេកសញ្ញាប្រួនតូចមួយនឹងឃើញតម្រងបែបនេះដែលខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នា ដែលមានច្រើនប៉ុន្តែអ្នកទាំងអស់គ្នាយកមួយនេះមកគឺយើងអាចដាក់លេខបញ្ជីបានតាមលេខ1.1 1.2អីផ្សេងៗអ្នកទាំងអស់គ្នាចុចលើវាបែបនេះមកដើម្បីដាក់ប្រភេទដែលចុចលើវាគឺអ្នកទាំងអស់គ្នាបានប៉ុណ្្នឹងវាចេញលេខមួយអូតូយើហើយអ្នកទាំងអស់គ្នាចង់វាអស្បែបណាគឺឲ្យស្រ័យលឺលឺយើងចង់ចង់វាឥឡូវខ្ញុំវាជំភុទី1ហើយបន្តមកគឺខ្ញុំចុច Enter បាទនៅពេលដែលចុច enter វាចេញលេខ2ចេះប៉ុន្តែខ្ញុំអត់ចង់បានលេខ2ទេខ្ញុំចង់បាន1.1តែយើងត្រូវបើក thing next គឺអ្នកទាំងអស់គ្នាក្រានតែចុច tab នៅលើ keyboard របស់អ្នកទាំងអស់គ្នាមកគឺវាចេញ1.1តែយើងហើយយើងអាចទៅសរសេរអក្សរបានឥឡូវខ្ញុំដាក់មេរៀនទី1ចោះមេរៀនទី1បន្តមកគឺខ្ញុំចុច enter ហើយវាចេញ1.2គឺខ្ញុំដាក់ទៀងទងត្នឹង ពីអ្វីផ្សេងដែលយើងចង់ដាក់ឧទោសថាខ្ញុំដាក់ salary ចុះបាទ salary ទៅពេលបានប៉ុណ្ណឹងហើយទីខ្ញុំចុច enter ក៏ប៉ុន្តែខ្ញុំអត់ចង់បាន1.3ទេគេអ្នកនរគ្នាក្រាន់តែចុច no key enter មកគឺវាចេញលេខពីយើងបាទអ្នកនរគ្នាចុច lick អឺចុច key enter វាចេញលេខពីហើយអ្នកនរគ្នាអាចដាក់ អសោប័យដែលយើងចង់ដាក់ដូចគ្នាដែរឥឡូវខ្ញុំដាក់ចម្ពោះទី2ហើយខ្ញុំចុច enter ហើយខ្ញុំចង់បាន3ទេគឺខ្ញុំចង់បាន2.1ខ្ញុំចុច tab បាទខ្ញុំចុច tab នៅលើ keyboard ដូចទី1អ៊ីចឹងឯងបន្ទាប់មកគឺខ្ញុំសរសេររៀនទី2បាទហើយខ្ញុំចុច enter ដើម្បីចុះលេខបន្តបាទដូចនេះទៀ ਠ ធងតន្នការដាក់លេខបញ្ជីតៗគ្នាគឺ ពីមានតម្រងងាយស្រួលបែបនេះអ្នកទាំងអស់គ្នាអាចចូលទៅអនុវត្តធ្វើតាមដែលខ្ញុំបង្ហាញនេះគឺងាយងាយតម្រងដើម្បីដោះបានគឺអ្នកទាំងអស់សិលេចលុយទៅអ្នកទាំងអស់សិលេចលុយឲ្យហើយយើងចុចទៅកន្លែងនោះដែរគឺវានឹងដោះនៅលេខរៀងឲ្យយើងបានហើយបានអង្គុយច្រើនតេតតុងតំណការទស្សនាវីដេអូមួយនេះពីរបៀបដាក់លេខបញ្ជីតទៅគ្នានៅក្នុងកម្មវិធី Word សូមសូមថាអ្នកទាំងអស់គ្នាអាចធ្វើបានទាំងអស់គ្នាបាន សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា